តែយើងធ្វើបាបគេថ្ងៃហ្នឹងពេលវេលាណាមួយគង់តែគេធ្វើបាបយើងវិញជាជាមិនខានឡើយណាហើយដល់ធ្វើបាបគ្នាទៅមកទៅមកទៅមកនៅវិលវល់វីវុទាំងពីរអ្នកហ្នឹងទៅចុះឡើងចុះឡើងទៅអត់បានអនុញ្ញាតគ្រប់ក្រាបថ្វាយបង្គំបកណាគុណចាស់គ្រប់ព្រះអង្គចម្រើនពរមិត្តអ្នកមើលនិងស្ដាប់ទាំងអស់គ្នាជាទីស្រឡាញ់រាប់អានក្នុងព្រះធម៌រាត្រីនេះបានឱកាសចេញនៅវីដេអូមួយទៅកាន់បងប្អូនទាំងអស់គ្នាផ្សព្វផ្សាយទៅកាន់បងប្អូនយើងទាំងអស់គ្នាបានទស្សនាបានជ្រាបបានដឹងនឹងហើយពេលវេលាថតគឺម៉ោង9:10នាទីជាងបន្តិចហើយពេលវេលាចាប់ផ្សាយហោចណាស់ក៏ម៉ោង10ដែរចម្រើនពរទៅកាន់បណ្ឌិតស្ដាប់ទាំងអស់គ្នាក៏ដូចជាអ្នកមើលទស្សនាទាំងអស់គ្នាសូមមេត្តាចេះស្រឡាញ់គ្នាមានចិត្តមេត្តាឲ្យគ្នានឹងគ្នាទៅវិញទៅមកឲ្យបានច្រើនកុំស្អំកុំចងពៀកុំយកទោសយកពៃគ្នាច្រើនពេកមនុស្សយើងទាំងអស់គ្នានឹងកុំបង្កើតចិត្តស្អប់ដាក់គ្នានឹងគ្នាច្រើនពេកមែនទែនទៅគ្រាន់តែនៅផ្ទះក្បែរគ្នាក៏មិនត្រូវគ្នាគ្រាន់តែនៅភូមិក្បែរគ្នាក៏មិនត្រូវគ្នាមិនមានចិត្តណារាប់អានរវាងគ្នានឹងគ្នារមែងតែងតែបង្កើនលក្ខណៈខឹងស្អប់គ្នាទៅវិញទៅមកអត់មានអីជាប្រយោជន៍ទេបានទៅតែកម្មពៀរវាងគ្នានឹងគ្នានឹងឯងអត់ប្រយោជន៍ទេបងប្អូនទាំងអស់គ្នាមិនប្រយោជន៍សោះឡើយបុគ្គលណាស្អប់អ្នកដទៃធ្វើបាបអ្នកដទៃរុករានបំពៀបំពៀនអ្នកដទៃក៏រមែងតែងតែមានពៀនឹងគ្នាពោលគឺបើក្នុងបច្ចុប្បន្នកាលនឹងយើងស្អប់នរណាម្នាក់ស្អប់ហ៎ស្អប់អាកហ្នឹងទៅហ្មងស្អប់អាខហ្នឹងទៅហ្មងឃើញគេបានសុកជាងហ្នឹងក៏អញ្ចេះអញ្ចោះឬក៏ទ្រឹស្មោឬក៏កើតចិត្តខឹងស្អប់ដោយប្រការណាមួយក៏ទៅធ្វើបាបបុគ្គលទាំងពុងហ្នឹងតើធ្វើបាបគេដោយប្រការណាមួយរមែងតែមានពៀត្រូវគេធ្វើបាបវិញនៅថ្ងៃអនាគតចឹងទៅអ្នកទាំងអស់គ្នាអត់អាចគេចផុតទេណាកុំថាគេចផុតណាអត់ទេណាអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់បានដឹងបានស្ដាប់បានឮមិនធ្លាប់បានឮលោកទេលោកសំដែងធម៌និយាយរឿងស្ត្រីពីរអ្នកនោះមិនចងពៀនឹងគ្នាណាបងប្អូនទាំងអស់គ្នាអ្នកដែលធ្លាប់ស្ដាប់ធម៌ហ្នឹងប្រហែលជាធ្លាប់បានឮហើយរឿងស្ត្រីពីរអ្នកចងពៀនឹងគ្នាហ្នឹងយ៉ាងម៉េចប្រពន្ធដើមប្រពន្ធចុងដល់កើតចិត្តចំណែនឈ្នាតនេះខ្លាចបាត់បង់ទ្រព្យសម្បត្តិខ្លាចមួយប្រសើរជាងមួយក៏ជាបាតគ្នាតើជាបាតអញ្ចឹងអ្នកទី1ជាបាតអ្នកទី2អ្នកទី2ដឹងរឿងក៏កើតចិត្តចង់សងសឹកទៅវិញទៅមកអញ្ចឹងទៅក៏បានរឿងតភាករហូតអញ្ចឹងទៅណាអានឹងហើយចិត្តដែលយើងខឹងស្អប់យើងគុំគួនយើងរករឿងគ្នាទៅវិញទៅមកហ្នឹងវាបង្កើតទៅជាលក្ខណៈបែបហ្នឹងលក្ខណៈបែបហ្នឹងយ៉ាងម៉េចបើយើងនិយាយទៅរំលឹកដល់រឿងហ្នឹងអ្នកទាំងអស់គ្នាបានស្ដាប់ច្រើនហើយក៏ប៉ុន្តែដេចគុណគ្រាន់តែលើកឡើងទ្រុសទ្រុសមកទេថានិយាយអំពីសម័យកាលដ៏យូរលង់ណាស់មកហើយដែលវាកន្លងទៅជាយូរមកហើយនឹងមានអតីតនិទានមួយនឹងបានលើកឡើងមកក្នុងប្រជុំជាតិដកនឹងបានលើកឡើងមកថាមានក្រុមគ្រួសារមួយដែលពីរអ្នកប្តីប្រពន្ធនឹងរស់នៅជាមួយគ្នានឹងស្រឡាញ់គ្នាទៅវិញទៅមកចឹងទៅក៏ស្មោះស្ម័គ្រនឹងគ្នាគ្នាចឹងទៅប៉ុន្តែដោយអំណាចកម្មពៀរបស់ប្រពន្ធឬក៏យ៉ាងណាទេដែលគុណបានសិក្សារឿងនឹងដែរតែក៏ប៉ុន្តែក៏មិនស៊ីជម្រៅប៉ុន្មានដែរដោយអំណាចកម្មពៀយ៉ាងណាទេអ្នកទាំងពីរហ្នឹងចាប់ដៃគ្នាជាប្តីប្រពន្ធចឹងទៅក៏ចំនាងដែលជាប្រពន្ធហ្នឹងជាស្ត្រីអាអត់អាចពោពុះបានទេ សូមអធិស្ឋានផងបើសិនជាការនិយាយទៅមានកំហុសខុសឆ្គងត្រង់ណានាងប្រពន្ធនឹងក៏មិនអាចមានផ្ទៃពោះបានអញ្ចឹងទៅចំណែកឯខាងប្តីនោះគេមានចិត្តជាគិតណាជាអង្គុយអង្គុយអញ្ចឹងទៅជាសំណោះសំណោកខ្លួនឯងអញ្ចឹងទៅទ្រព្យសម្បត្តិនឹងវាមានគូសំដែរផ្ទះសម្បែងនឹងវាមានលុយកាក់ប្រាក់កាសនឹងក៏វាមានប្រពន្ធនឹងក៏មានអញ្ចឹងទៅក៏ប៉ុន្តែចង់បានកូនចៅនឹងដើម្បីស្នងនៅមរតកទ្រព្យសម្បត្តិអញ្ចឹងទៅចេះតែគិតចុះគិតឡើងអេះអុញអេះអុញអញ្ចឹងទៅនាងប្រពន្ធដើមនោះក៏ឃើញទឹកមុខដល់តែឃើញទឹកមុខអញ្ចឹងទៅក៏សំណោះសំណោកប្តីអញ្ចឹងទៅក៏ដាច់ចិត្តហាមាត់ប្រាប់ប្តីថាអញ្ចឹងគាត់នឹងអនុញ្ញាតឲ្យយកប្រពន្ធមួយទៀតណាហើយទុកឲ្យគាត់ដែលជាប្រពន្ធដើមនឹងអ្នករកឲ្យរឿងហ្នឹងវាអញ្ចឹងណាតាមការសិក្សាមកគឺអញ្ចឹងដំណើរដើមតងមកក៏គាត់ប្រពន្ធដើមនឹងគាត់ក៏ទៅរកប្រពន្ធឲ្យបរិសដែលជាស្វាមីនឹងជាទីកប់ចិត្តរបស់បរិសនឹងអញ្ចឹងទៅតលស្រឡាញ់អញ្ចឹងទៅក៏រស់នៅរូបរស់ជាមួយគ្នាទៅមិនយូរប្រហែលក៏ទទួលដំណឹងថាអឺអ្នកស្រីទី2ហ្នឹងគាត់ពពុះណាមានផ្ទៃណាមានបុតមកចាប់កំណើតអញ្ចឹងទៅនៅក្នុងគួរហ្នឹងមានបុតអីចឹងទៅក៏ណាមានកូនអញ្ចឹងទៅក៏នាងប្រពន្ធដើមហ្នឹងគិតគិតសម័យសម័យណាហេបើសិនជានាងចុងហ្នឹងគេមានកូនមានចៅអញ្ចឹងទៅម្លេះសំប្តីហ្នឹងស្រឡាញ់នាងចុងហ្នឹងជាងតើឡាគេស្រឡាញ់ជាងអញ្ចឹងទៅម្លេះសំទ្រព្យសម្បត្តិលុយកាក់ប្រាក់កាសអីហ្នឹងបែបគេឲ្យទៅខាងនាងចុងហ្នឹងទាំងអស់ហើយមិនអាចមកខាងយើងដើមនឹងទេកើតចិត្តភ័យខ្លាចអញ្ចឹងណាយុសម័យកាលសមថ្ងៃនេះអញ្ចឹងដែរបុគ្គលទាំងអស់ដែលរស់នៅលើលោកសន្និវាសហ្នឹងដែលបុគ្គលគ្រប់រូបដែលរស់នៅជាមួយយើងសពថ្ងៃហ្នឹងភាគច្រើនចិត្តគិតអញ្ចឹងដែរអឺឃើញគេនៅសុខសប្បាយជាងអញ្ចឹងទៅក៏ងាកទៅពិចារណាចេះពិចារណាចុះគ្រប់សពបែបប្រការទៅក៏កើតជារឿងខឹងស្អប់អញ្ចឹងទៅដូចនាងប្រពន្ធដើមនឹងអញ្ចឹងឃើញគេមានគួរអញ្ចឹងទៅក៏កើតចិត្តជាគិតអញ្ចឹងណាខ្លាចប្តីស្អប់អីអញ្ចេះចុះទៅរស់នៅយូរយូរទៅបែបនៅមិនសុខទេបែបទ្រព្យសម្បត្តិនឹងមិនបានមកលើខ្លួនខ្ញុំដែលជាអ្នកដែលរួមរស់ជាមួយស្វាមីនឹងមុនទេដល់គិតចុះគិតឡើងអញ្ចឹងទៅក៏កើតចិត្តជាបាតណាជាបាតណាណែមនុស្សយើងដល់គិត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 កើតចិត្តជាបាតហើយយើងក៏គ្នានឹងអញ្ចឹងដែរចេះគិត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 យូរយូរក៏កើតទៅជាបាតទៅរករឿងគេថ្លែងពីនាងប្រពន្ធដើមនឹងក៏ទទួលដំណឹងអញ្ចឹងក៏ភ័យខ្លាចបាត់បង់ទ្រព្យសម្បត្តិបាត់បង់កិត្យានុភាពក៏ជាបាតនាងប្រពន្ធចុងនឹងដោយរកកលល្បិចរកវិធីដើម្បីទម្លាក់គោណារកវិធីដើម្បីទម្លាក់គោអញ្ចឹងទៅក៏កុហកគេណាយុកុហកនាងប្រពន្ធចុងនឹងទាំងប្អូនស្រីហើយណាប្អូនស្រីមានផ្ទៃហើយណាឥឡូវបងស្រីនឹងមានអីទេមានតែរកថ្នាំសង្កូវសម្រាប់រសាគោអីចឹងទៅក៏លួងលោមបោកបឆោតនាងចុងនឹងឲ្យហូបថ្នាំទៅក៏ជ្រុះកូននឹងទៅកើតទុកចឹងទៅណាតោះមកលើកជាពីរលើកនាងនោះក៏មិនដឹងដល់ធ្លោយទៅដល់3លើកនាងប្រពន្ធចុងហ្នឹងក៏គេកើតចិត្តត្រេះរិះពិចារណាគិតគូរទៅក៏បានដឹងសាច់រឿងដឹងសាច់រឿងណាដឹងសាច់រឿងវាលើកទី3ទៅហើយលើកចុងក្រោយទៅហើយនាងហ្នឹងក៏ពេលវេលាដែលមានគោលើកទី3ហ្នឹងក៏គេដាក់ថ្នាំដាក់អីទៀតទៅក៏ធ្វើឲ្យនាងនឹងមានគ្រោះថ្នាក់ដល់ជីវិតដែរអញ្ចឹងទៅដល់ជីវិតអញ្ចឹងទៅក៏នាងចុងហ្នឹងក៏កើតចិត្តចង់សងសឹកទៅនាងដើមនឹងវិញចង់សងសឹកណាអ្នកឃើញទេធ្វើបាបគេតែគេខឹងយ៉ាងម៉េចគេចង់ធ្វើបាបយើងវិញហើយគេដឹងយើងគេដឹងយើងគេដឹងបុគ្គលកហ្នឹងបុគ្គលខហ្នឹងគេដឹងគេដឹងអញ្ចឹងទៅណា អូម្នាក់នេះធ្វើបាបខ្ញុំម្នាក់នេះចងពីងខ្ញុំអីចេះចុះដល់ហេតុជាបទជនមិនមានចិត្តអឺលះបង់នៅអំពើទាំងពួងហ្នឹងក៏កើតចិត្តជាបាតតបទៅវិញហើយកើតចិត្តតបតទៅវិញហើយណាថ្លែងពីនាងចុងហ្នឹងដឹងអញ្ចឹងក៏មុនស្លាប់ក៏សច្ចាណាសច្ចាយ៉ាងម៉េចបងប្អូនទាំងអស់គ្នាសច្ចាថាបើសិនជាខ្ញុំស្លាប់ទៅកើតទៅជាតិណាណាខ្ញុំបានដឹងចេះហើយដឹងថាកូនរបស់ខ្ញុំត្រូវនាងធ្វើបាបចេះហើយខ្ញុំសច្ចាថាកើតជាតិណាណាខ្ញុំធ្វើបាបនឹងឯងវិញនឹងតលបានណាចងពៀជាមួយកូននាងនឹងវិញតលបានកើតទៅជាអ្វីក៏ដោយជាតិក្រោយនឹងស៊ីកូននាងប្រពន្ធដើមនឹងវិញតបានណាចំណេកាលក្រោយមកមិនយូរប្រហែលអ្នកទាំងអស់ហ្នឹងក៏ស្លាប់ទាំងអស់គ្នាទៅមុនដំបូងនាងចុងនឹងស្លាប់មុនដល់នាងដើមហ្នឹងក៏មិនយូរមិនឆាប់ក៏ស្លាប់ដែរទៅតែគេមនុស្សយើងវាខំប្រឹងឆ្លុះបកែកគ្នាទៅអីខំប្រឹងធ្វើបាបគ្នាទៅវិញទៅមកទៅអីបើចុងក្រោយងាប់ដល់គ្នាហ្នឹងបងប្អូនទាំងអស់គ្នាណាងាប់ដូចគ្នាក៏ប៉ុន្តែវាប្លែកតែមុនងាប់មុនស្លាប់នឹងយើងបានធ្វើអីតើយើងធ្វើល្អទៅក៏ទៅកើតកន្លែងល្អយើងធ្វើអាក្រក់ក៏ទៅកើតកន្លែងអាក្រក់ចឹងទៅតើថ្លែងពីនាងពីរអ្នកនោះស្លាប់ទៅទាំងពីរអ្នកហ្នឹងក៏ទៅយោងយោនយកកំណើតកើតជាសត្វនិរច្ឆានទាំងពីរណានឹងហើយថ្លែងពីនាងចុងស្លាប់ទៅកើតជាមេឆ្មាតើនាងដើមនឹងស្លាប់ទៅកើតទៅជាមេមន់ដោយហេតុមានពៀនឹងគ្នានោះនឹងចុងនឹងគេប្រាថ្នាថាកើតទៅជាតិណាណាត្រូវស៊ីកូននាងប្រពន្ធដើមនឹងវិញដល់បានកើតចិត្តអញ្ចឹងក៏នាងកើតជាមេមន់ហ្នឹងពងមន់មកត្រូវមេឆ្មាហ្នឹងស៊ីពងមន់ហ្នឹងទៅស៊ីពងមន់ហ្នឹងអញ្ចឹងទៅនាងមន់ហ្នឹងគេខឹងស្អប់ឆ្មាហ្នឹងវិញខឹងស្អប់ឆ្មាហ្នឹងវិញក៏គេកើតចិត្តប្រាថ្នាថាកើតជាតិណាណាត្រូវស៊ីកូនឆ្មាហ្នឹងវិញដល់បានអស់អាយុទាំងពីរទៅនាងចុងទៅកើតជាមរឹកម្ដងនាងដើមនឹងទៅកើតជាខ្លាដំបងម្ដងណាកើតជាមេខ្លាដំបងម្ដងណាតោះឡើយចឹងទៅពេលមរឹកនឹងគេកើតកូនកើតចៅមកខ្លានឹងចេះតែទៅហែកស៊ីកូនមរឹកនឹងចឹងទៅណែម្ដងវិញវាវិលជុំវិញណាតោះឡើយចឹងមរឹកនឹងក៏គេកើតចិត្តប្រាថ្នាទៀតថាកើតជាតិណាណាត្រូវស៊ីកូនខ្លានឹងវិញដល់បានអស់អាយុទាំងពីរអ្នកទៅម្នាក់ហ្នឹងក៏នាងចុងហ្នឹងក៏ទៅកើតទៅជាយក្ខណីតោះឡានាងដើមហ្នឹងក៏កើតទៅជានាងកុលធីតាណាបងប្អូនទាំងអស់គ្នាថ្លែងអំពីជាតិទី3របស់នាងដើមនិងនាងចុងហ្នឹងដោយហេតុតែមានពៀដែលចិត្តគុំគួនចងពៀរវាងគ្នានឹងគ្នាទៅហើយនាងកុលធីតានឹងឲ្យទៅប្រសូតបុត្រមករស់នៅជាមនុស្សម្នានឹងមានប្តីមានសីនឹងទៅឲ្យទៅប្រសូតបុត្រមកនាងយក្ខណីនឹងចេះតែមកហែកកូននឹងស៊ីរហូតណាចេះតែមកហែកស៊ីនឹងម្ដងជាពីរដងក៏នាងនឹងមិនដឹងតែធ្វើម៉េចព្រោះមនុស្សវាមានកម្មគ្នាណាយោតែមានកម្មគ្នាអញ្ចឹងកម្មពៀវាត្រូវផ្ដល់ឲ្យយើងនឹងជួបរឿងរ៉ាវនឹងផ្សេងផ្សេងគ្នាអញ្ចឹងនាងនឹងកម្មពៀពីរអ្នកនឹងត្រូវដល់ល្មិចចិត្តវាចងពៀងគ្នាត្រូវនាងចុងនឹងកើតទៅជាយក្ខណីត្រូវទៅមកស៊ីកូននាងដើមនឹងដល់បានណាកើតបានម្ដងមកកើតបានពីរដងមកទៀតហេតុអីអាហ្នឹងចិត្តវាចងពៀងគ្នាគ្នានិយាយដដែលដដែលណាមនុស្សយើងគ្រប់រូបនឹងកើតមកនឹងវាជួបរឿងរ៉ាវទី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 ពីគ្នានឹងអាស្រ័យទៅដោយកម្មជាអ្នកតាក់តែងចែងចាត់ណានរណាធ្វើអំពើបែបណាក៏ទទួលនៅកម្មបែបហ្នឹងចឹងទៅនិយាយរឿងយើងនឹងវិញបងប្អូនទាំងអស់គ្នាថ្លែងអំពីនាងកុលធីតាកើតបុត្រមកកើតកូនមកចឹងទៅក៏ចេតយៈហែកស៊ីហ្នឹងក៏ពេលវេលាថ្ងៃមួយនាងនឹងក៏រត់គេចហ្មង ឲ្យតែកើតមកមកចាប់ឲ្យតែកើតមកមកហែកកូនឯងស៊ីអញ្ចឹងលើកនេះអត់បានទេ3កូនរត់ហ្មងតើឡាថ្លែងអំពីនាងនឹងរត់រត់ចឹងទៅដល់ពេលវេលាដែលយក្ខណីនឹងត្រូវដេញដេញនាងហ្នឹងហើយនាងនឹង3កូនរត់យក្ខណីក៏ដេញនាងនឹងចឹងទៅធម្មតាម្ដាយស្រឡាញ់កូនហើយមនុស្សយើងទាំងអស់គ្នាមានធម្មសញ្ញាចេះគិតក៏ស្រឡាញ់កូនប្រត់ប្រាស់ម្ដងពីរដងហ្នឹងលើកទី1ក៏បាត់លើកទី2ក៏បាត់ហ្នឹងក៏កើតចិត្តស្រឡាញ់ហ្នឹងក៏អត់បានទេលើកនេះទ្រាំអត់បានទេលើកទី3ហើយកើតមកហើយ3រត់ណា3រត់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 ក៏ទៅរត់កាត់រត់កាត់កន្លែងណាញោមក៏ទៅរត់កាត់វត្តចេតពុនណារត់កាត់វត្តចេតពុនចំពេលវេលាដែលព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គកំពុងតែសម្ដែងធម្មទេសនាប្រោសពុទ្ធបរិស័ទអញ្ចឹងទៅក៏នាងនឹងភ័យផិតរសេមរសាមចុះឡើងចុះឡើងក៏សម័យសម័យជាគិតដល់ឯងឬថាព្រះសមណគោតមព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គមានឫទ្ធិអស្ចារ្យខ្លាំងក្លាពូកែនឹងក៏រត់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 ឮសូរអញ្ចឹងទៀតផងដឹងតំណឹងនឹងទៀតផងក៏រត់ទៅចំណោមកន្លែងដែលគេកំពុងស្ដាប់ធម៌អញ្ចឹងទៅតើរត់ទៅចំណោមកន្លែងដែលគេស្ដាប់ធម៌អញ្ចឹងគណៈនោះឯងនាងយក្ខណីហ្នឹងក៏រត់តាមមកតន់ដែរណាគួយនិយាយអញ្ចឹងទៅកន្លែងនេះវាមានមុខមានអីណានាងយក្ខណីហ្នឹងក៏រត់តាមមកតន់ដែរព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គក៏មានពពុទ្ធដីកាថាណែនាងទាំងឡាយណាត្រូវឈប់ចងពៀនឹងគ្នាទៅត្បិតអំពើដែលនាងចងពៀនឹងគ្នានេះប្រសិនណាបើមិនបានជួបនឹងតថាគតទេពៀនេះនឹងនៅតែចងគ្នាអស់មួយកាប់នេះមិនខានណាអ្នកនាងពីរអ្នកហ្នឹងបើសិនជាមិនបានជួបព្រះសម្មាសម្ពុទ្ធទេរមែងស៊ីកូនគ្នាទៅស៊ីទៅស៊ីមកស៊ីទៅស៊ីមកហ្នឹងយើងនិយាយចុះក៏ស្ដាប់ងាយយល់ដែរណាចងពៀងគ្នានឹងទៅវិញទៅមកខាងដើមខាងចុងនឹងម្ដងម្នាក់ម្នាក់ម្ដងហ្នឹងអស់មួយកាប់ណាប៉ុន្តែដល់បានជួបព្រះសម្មាសម្ពុទ្ធចឹងទៅក៏ព្រះអង្គលោកពន្យល់អំពីបព្វហេតុដែលនាងនឹងចងពៀនឹងគ្នាពីដើមទីមកដោយនិគុណបាននិទានមកអញ្ចឹងទៅក៏នាងនឹងយល់រវាងគ្នាគ្នាអញ្ចឹងទៅតើយល់ពីគ្នាទៅវិញទៅមកអញ្ចឹងទៅក៏កើតចិត្តស្រឡាញ់រាប់អានគ្នារវាងអ្នកទាំងពីរហ្នឹងទៅនាងយក្ខណីនិងនាងកុលធីតាហ្នឹងព្រោះបានយល់ពីគ្នាអស់ហើយណាហើយចឹងមនុស្សយើងសពថ្ងៃហ្នឹងចឹងដែរនៅចងពៀគ្នាដល់ណាទៀតណានៅកើតអាចិត្តខឹងស្អប់គ្នានឹងដល់ណាទៀតហើយចេះស្រឡាញ់ចេះឲ្យតម្លៃគ្នាទៅវិញទៅមកទៅក៏ឃើញគេសុកជាងខ្លួនឯងនឹងមិនបានចេះតែឧករៀនគេចេះតែបំពៀបំពៀនគេចេះធ្វើបាបគេតែយើងធ្វើបាបគេថ្ងៃហ្នឹងពេលវេលាណាមួយគង់តែគេធ្វើបាបយើងវិញជាជាមិនខាតឡើយណាហើយដល់ធ្វើបាបគ្នាទៅមកទៅមកទៅមកនៅវិលវល់វីវុទាំងពីរអ្នកនឹងទៅចុះឡើងចុះឡើងទៅអត់បានទៅកាន់ទីបរមសុខទេរោទៅទុកឲ្យគ្នាទៅវិញទៅមកចឹងទៅហ្នឹងហើយវីដេអូនេះតែប៉ុណ្្នឹងទេសូមចប់តែប៉ុណ្្នឹងចុះក្រាបថ្វាយបង្គំលាចម្រើនពរលា។